ទាំងញោមទាំងអាត្មាទាំងក្មេងទាំងចាស់ទាំងអ្នកឈឺទាំងអ្នកជាទាំងស្រីទាំងប្រុសជនជាតិណាក៏ដោយអោយតែកើតមកជាមនុស្សនេះវាត្រូវតែឆ្លងកាត់ព្រឹត្តិការណ៍ជីវិត4ជីវិត4កើតចាស់ឈឺស្លាប់មែនអត់ញោមកើតទាំងញោមទាំងអាត្មាឥឡូវឆ្លងកាត់កើតរួយហើយណាឆ្លងកាត់កើតរួយហើយដល់ពេលកើតមកហើយធំធាត់ពេញវ័យមកចាប់ដើមចាស់ណាឥឡូវយើងចាប់ដើមឆ្លងកាត់ចាស់ដោយញោមញោមឆ្លងកាត់ចាស់ញោមប្រុសញោមបាសក់ទៅស្វាមីហ្នឹងក៏ឆ្លងកាត់ចាស់កំពុងឆ្លងកាត់ចាស់គ្មានណាគេចពីវត្តនៃជីវិតពីដំណើរនៃជីវិតនឹងរួយដល់ពេលចេញពីចាស់មកចូលដល់ឈឺគ្មានគេចមួយរួយទេព្រមទទួលយកឲ្យហើយទាំងអ្នកសំដែងហ្នឹងក៏ត្រូវទទួលយកឲ្យហើយដែរអត់គេចរួយទេតែចាស់ហើយឈឺតែគិតថាអញមិនត្រូវឈឺឡើយអញមិនត្រូវឈឺឡើយនៅពេលដែលឈឺកើតឡើងពិបាកទទួលយកម្ល៉េះហើយទៅជារឿងមួម៉ៅក្តៅក្ហាយប៉ុន្តែនៅពេលដែលយើងយល់ពីដំណើរជីវិតចឹងច្បាស់ទៅយើងព្រមទទួលយកថាអាប្រពុតលោកសំដែងថាកើតមកហើយបើកើតហើយវាត្រូវតែចាស់តែចាស់ហើយវាត្រូវតែឈឺត្រូវតែឈឺចឹងព្រមទទួលយកអាឈឺនឹងវាជាកាដូជីវិតតើណាញោមឥឡូវសួរមានឈឺជង្គង់អត់ឥឡូវនេះកន្លែងនេះមានឈឺចង្កេះអត់មានឈឺថ្មិញអត់មានយប់ឡើងសម្រានអត់សូវលក់អត់ណឃើញហ៎គាត់នៅប៉ុណ្ណឹងចាប់ផ្ដើមឆ្លោតការពិតមកសួរថាម៉េចបានអញ្ចឹងថាថ្ងៃតកណាវាដល់ទៅវាបែរទៅខាងលិចវាចាប់ផ្ដើមចូលដល់អវ័យហ្នឹងហើយត្រូវព្រមទទួលយកអញ្ចឹងនៅពេលដែលញោមព្រមទទួលយកអញ្ចឹងអាពេលរឿងហ្នឹងវាកើតឡើងក្នុងជីវិតញោមកាត់បថយសក្តីຕົកបានច្រើនណាតើណាធေါ်អស្ចារ្យអញ្ចឹងប៉ុន្តែបើយើងបដិសេធមិនទទួលយកប៉ុន្តែរឿងនឹងកើតឡើងជីវិតរបស់យើងវាធ្វើឲ្យយើងឈឺចាប់ដល់ពីរតង់ឈឺចាប់ទី1អាការចុកដៃចុកជើងហ្នឹងវាឈឺទៅហើយប៉ុន្តែយើងចិត្តយើងវាឈឺជាមួយទៀតមិនព្រមទទួលយកហ្នឹងវាឈឺមកតង់ទៀតអាឈឺកាយហើយឈឺចិត្តទៀតពីរឃើញហ៎ឈឺកាយហើយឈឺចិត្តទៀតតែបើញោមយល់សច្ចធម៌យល់ធម៌របស់ព្រះសម្មាសម្ពុទ្ធវាឈឺតែកាយប៉ុន្តែចិត្តនៅក្នុងអំណាចរបស់ញោមឃុំក្រងញោមអត់ព្រមបានន័យថាញោមអត់លុះនៅក្នុងអំណាចវាឡើយនេះសច្ចធម៌ណាញោមណាកើតចាស់ឈឺចុងក្រោយគឺស្លាប់ហើយសម័យឥឡូវបាន80 81 82 90ហ្នឹងសត្វតែកម្រឥឡូវហ្នឹងគីមីវាច្រើនណាអញ្ចឹងចាត់ទុកថាគាត់ស្លាប់ទៅដោយការអស់បុណ្យរបស់គាត់កើតមកជាមនុស្សហ្នឹងវាអស់បុណ្យរបស់គាត់ឥឡូវសួរថា8ជាង9ជាងចង់បាន8ជាងអាយុវែង9ជាងឲ្យឈឺគ្មានលោះថ្ងៃនេះចង់បានអញ្ចឹងអត់អត់ទេពិបាកណាស់ថាជីវិតនេះគ្មានអីក្រៅតែពីរឿងទ្រាំនឹងញោមក្រៅតែពីរឿងទ្រាំតែទុក្ខនេះគេប្រែថាទ្រាំទុក្ខនឹងប្រែថាទ្រាំធေါ်ញោមប្រែថាទ្រាំយ៉ាងម៉េច
ពេលដែលនៅក្នុងផ្ទៃម្ដាយអូតិចក្តៅស្រួលល្មមនៅក្នុងផ្ទៃម៉ែផ្ដល់កម្ដៅមកល្មមផ្ដល់ធាតុតិចមកល្មមកក់ក្តៅនៅក្នុងផ្ទៃរស់ស្រួលប៉ុននៅពេលដែលកើតចេញមកពីផ្ទៃកាលណាឃើញពលឺថ្ងៃស្រាប់តែស្រែកយំភ្លាមមកញោមមានឆ្ងល់ហេតុអីបានយំយំមកពីវាកាហាយពេលនៅក្នុងផ្ទៃវាកក់ក្តៅល្មមដល់ពេលចេញមកវាកាហាយនឹងខ្ចល់កាហាយនឹងកម្ដៅថ្ងៃម្លោះហើយស្រែកយំវាឈឺណាក្មេងវាអត់ចេះនិយាយប៉ុន្តែវាស្រែកយំវាឈឺហើយយើងចាស់ចាស់ធំធំផ្ទះដៃអូអាអូនកើតហើយអាអូនកើតហើយសប្បាយប៉ុន្តែក្មេងគ្នាឈឺយំវាស្រែកប្រាប់ថាខ្ញុំកំពុងតែទទួលនៅសេចក្តីទុកកូនង៉ែតហ្នឹងញោមចាស់ខ្ញុំកំពុងតែទទួលនៅសេចក្តីទុកពីព្រោះខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំស្កក់ក្តៅស្រួលដល់ពេលខ្ញុំចេញមកត្រូវពលឺថ្ងៃត្រូវផ្សែងទៀនផ្សែងធូបខ្ញុំកាហាយភ្នែកខ្ញុំឈឺស្រែកយំសេចក្តីទុកប៉ុន្តែព្រះពុទ្ធសម្ដែងថាទុក្ខប្រែតែទ្រាំវាត្រូវតែទ្រាំកើតមកជាមនុស្សទៅហើយវាត្រូវតែទ្រាំទ្រាំមួយឯងញោមទ្រាំដល់កើតមកចេះក្លាប់ក្លាប់ចុះក្លាប់ឡើងក្លាប់ជួនកាលប៉ះនេះប៉ះនោះបែកក្បាលបែកក្បូងអញ្ចឹងទៅទ្រាំទៀតដើម្បីឲ្យចេះក្លាប់ចេះក្លាប់ហើយចេះដើរតរំតចេះដើរដួលនឹងប្រមាណដងកលិតជើងនឹងប្រមាណដងសិតតែរឿងទ្រាំទៀតជីវិតអញ្ចឹងទុក្ខប្រែតែទ្រាំអញ្ចឹងអោឃ្លានបាយហេវបាយម្ដាយដាំបាយឲ្យអត់តន់ស្រែកយំទៀននេះមិនបានដូចចិត្តទៀននោះមិនបានដូចចិត្តសិតតែរឿងទុក្ខទ្រាំទៀតសិតតែរឿងដំណើរជីវិតទ្រាំរហូតទ្រាំរហូតដល់យើងធំដឹងក្តីរៀនសូត្រតរំតបានចេះទ្រាំតស៊ូធ្វើម៉េចឲ្យបានចេះរកទ្រពទ្រាំធ្វើម៉េចតរំតបានធ្វើផ្ទះប៉ុណ្ណេះគ្មានបានដេកបានពួនទេសួរដល់ម្ចាស់ផ្ទះដឹងស្រាប់ណាមែនស្រុកសុកវាជប់បានជាផ្ទះមួយប៉ុណ្ណឹងអត់ទេទ្រាំរកលុយរកកាក់ទ្រាំនឿយទ្រាំហត់សួរថាម៉េចបានអញ្ចឹងថាជីវិតគឺជារឿងទុកគឺជារឿងទ្រាំអញ្ចឹងអាហ្នឹងអត់និយាយពីរឿងសច្ចៈធម៌ទ្រាំចាស់ទ្រាំឈឺទ្រាំស្លាប់ទៀតណាបើសោះរឿងទ្រាំអញ្ចឹងអាត្មាសំដែងនេះអ្នកស្លាប់គ្នាស្លាប់ផុតទៅហើយលែងដឹងលែងអីទៀតហើយប៉ុន្តែធម៌សម្រាប់អ្នកនៅរស់នេះស្ដាប់យកជាគតិឲ្យព្រមទទួលយកបដាបដាវាបានជាសេចក្តីសុខ